ăn miên ấy phay cho bọn láng tới lần ta vậy kia chẳng này bọn về lên đây cứ chăm du sáng du bọn và cái lá cái men miên đã trâu muối bọn cái miên chanh trâu sai cả vắt lối mình tên lối mình tên này trúng lối mình tênบอกโอ้น้อยลุยเหมือนเต้นนี่สายสับเรียนเรียนแล้วบนสุดที่จะมวยตั้งยาสิ้นลิงลุยเหมือนเต้นลงไปหายโอ้ว่านี่สร้างกวัดหมดเนี่ยดีเทลสร้างกวัดอ่ะนี่ดีเทลสร้างกวัดชมนี่เป็นสะอาดเป็นพลังอ้อยบนยืนว่าลุยเหมือนเต้นมาใครใส่Pak Pakut Jumbo Negara Ko Irama Muhammad Hasan Rahimi Pak Krongประเภทจำนวน60 kg โดยหลายយើងមកចាប់អារម្មណ៍គូដែលជំរាបជួយបងប្អូននោះគឺជាការជួបគ្នារវាងកីឡាករបុនសុធារបស់ក្លឹបប្រដាល់ធនសុភាគុណខ្មែរប្រកួតគ្នាជាមួយនឹងកីឡាកររបស់ប្រទេសអាហ្គានីស្ថានគឺប៉ែនកាយ៉ាស៊ីនបាទជាមួយគ្នាដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់ចាប់ថមកម្មវិធីបាទគឺ Gansberg ពី Gansberg នោះគឺជាជំនួបរវាងកីឡាករបុនសុធាហើយនឹងប៉ែនកាយ៉ាស៊ីបាទខ្ញាដំរីបាទរបស់ប្រទេសអាហ្គានីស្ថានហើយនឹងបាទអ្នកលេងផ្លែកែងបាទខ្លាសជាមួយនឹងខ្ញាដំរីអូបាទមួយគេហៅថាបាទស្ដាច់នៅក្នុងព្រៃមួយទៀតបាទស្ដាច់លសត្វលមូនបាទខ្ញាដំរីបាទនេះមកមើលបាទរូបរាងចំហកម្ពស់បាទថ្ងៃនេះមានសបាគ្នាទេបាទយើងចាំមើលថ្ងៃស្អែកជាបន្តទៀតបាទបេក្ខភាពនេះឃើញថាបងប្អូនបានតន្ទឹងរង់ចាំហើយតន្ទឹងរង់ចាំការប្រកួតអស្ចារ្យរវាងបុនសុធាហើយនឹងប៉ែនកាយ៉ាស៊ីនបាទអញ្ចឹងលោកភាសាកំពុងតែបាទកាន់ទឹកប្រាក់ដល់ច្រើនបាទយកទាំងអស់មកបាទយកទាំងអស់មកបាទដកតែមីក្រូចេញមកបាទនេះបាទលុយសុទ្ធអូបាទលោកភាសាកាន់លើកសឹងតែមិនចង់រួចបាទបងប្អូនបាទអូយបាទមើលចុះបាទគាត់ថាអ្នកវាយទឹកមុខធម្មតាបាទមិនធម្មតាទឹកមុខអ្នកអត់បានវាយបាទអូយបាទច្រើនណាស់បើទៅស៊ីហុងក៏ធ្លាប់ស្គាល់រសជាតិទឹកប្រាក់ច្រើនប៊ុនហឿនក៏ធ្លាប់ស្គាល់ឡុងសំណាងក៏ស្គាល់បាទសុកធីតិចយើងអាចស្គាល់ដែរចាំមើលសិនបាទសោះតែអ្នកមានឱកាសបាទលេងរង្វាន់ធំពី Gansberg ហើយនឹង Boost Strong បាទអញ្ចឹងអ្នកបដាលយើងឃើញថាគាត់មានការជិបជ្រែកច្រើនបាទពីបាទម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីបាទអញ្ចឹងនេះគឺជាជំនួបលើកទី3ហើយក៏អាចថាជាជំនួបចុងក្រោយដែរអញ្ចឹងតែជ្រុលថាជាជំនួបចុងក្រោយហើយបាទលោកភាសាសូមរង្វាន់ឲ្យធំតិចមកបាទសម្រាប់អ្នកទាំងពីរឥឡូវលោកភាសាទៅខាងយ៉ាស៊ីនបាទសុធាមកខាងនេះមកបាទអូខេអរគុណច្រើនបាទអញ្ចឹងថ្ងៃនេះបងប្អូនអ្នកសារព័ត៌មានបាទគឺជាសាក្សីមួយទៀតដែរបាទជំនួសឲ្យបងប្អូនដែលកំពុងតែទស្សនាទៅក្នុងគេហដ្ឋានបាទដោយសារតែគាត់មិនបានមកជួបអញ្ចឹងបងប្អូនអ្នកសារព័ត៌មានគឺនឹងចែករំលែកបាទរូបភាពទាំងអស់នេះទៅកាន់បងប្អូនបាទជាល្ងាចតិចអីបងប្អូនយើងគាត់ធ្វើការផុសឲ្យលោកភាសាបាទអញ្ចឹងលោកភាសាអាចនិយាយភាសាអាហ្គានីស្ថានបានទេនិយាយអង់គ្លេសបានយ៉ាស៊ីននិយាយខ្មែរតិចបាទអូខេឥឡូវផ្ដើមចេញអំពីខាងឆ្វេងដៃខ្ញុំបាទមុនសិនបាទគឺបុនសធាបើទោះបីជាមានទម្ងន់ត្រឹមតែ54 គីឡូក្រាមបើនិយាយពីកម្ពស់បុនសធាខ្ញុំបាទឈរទៅប៉ុនគ្នាទេអញ្ចឹងបាទថាចង់ឲ្យបុនសធាឡើងទម្ងន់តិចទៀតទៅបាទការ៉ូយើងលេងទម្ងន់54អស់ចិត្តឡើងលេង57អស់ចិត្តឡើងលេង60ក៏ថាបានកម្ពស់ខ្ពស់ដែរបាទមិនអញ្ចឹងបាទលោកភាសាបាទឥឡូវយើងមុននឹងការប្រកួតចូលមកដល់នៅថ្ងៃស្អែកមានអារម្មណ៍បែបណាដែរដោយសារតែការតន្ទឹងរង់ចាំរបស់សធាជាច្រើនសប្តាហ៍នោះគឺចូលមកដល់នៅថ្ងៃស្អែកនេះហើយបង្ហាញពីអារម្មណ៍តិចមកភ័យសប្បាយឬក៏យ៉ាងណាដែរបាទជំរាបសួរបាទខ្ញុំគឺពេលវេលានេះគឺចាំយូរសែនយូរបងបាទឥឡូវដល់ហើយបងអត់មានអារម្មណ៍ភ័យព្រួយទេបងគឺធម្មតាបងបើយើងវាយយូរឆ្នាំអីឡើងទៅបើយើងមិនវាយគេវាយយើងអញ្ចឹងអត់មានអីភ័យទេបងឡើងទៅឡើងតែវាយគ្នាអញ្ចឹងហើយបងបាទនៅក្នុងការប្រកួតស្អែកនេះមានមតិជាច្រើនអាចនឹងគិតថាយ៉ាស៊ីននឹងផ្លាស់ប្ដូរបច្ចេកទេសវាយសម្រាប់សធាផ្ទាល់ដែលប៉ះគ្នាពីរលើកឡើងមុនដែលគាត់តែងតែចូលបុករហូតសធាមានការព្រួយបារម្ភទេសម្រាប់ការដែលផ្លាស់ប្ដូរបច្ចេកទេសវាយសម្រាប់យ៉ាស៊ីនបាទ
ấy bong xem nhóm cứ cái lá cái mình biên là châu muối bong cái biên tranh châu trong khán cái thơi bán phó cái thơi nó là bong chẳng chừng đại ham con bà này xem hắn mấy cái bán này bong xem khán nhưng thời ta thiếm tục tôi pe lại cái thoi pe lại cái đại châu trong bong của chứ mình ai ham con ta thời ta châu ba này ta châu cả đây ở đây bong mấy cái bán này xài បាទយើងឃើញថានេះគឺជាការលើកឡើងរបស់ប៊ុនសុធាខ្លះៗអំពីការប្រកួតថ្ងៃស្អែកអញ្ចឹងអត់ទាន់សួរថាប្រមាណភាគរយទេចាំស្អែកចាំសួរមកតង់ទៀតទៅលើសង្វៀនឥឡូវដល់វេនលោកប្រសាម្ដងមើលបាទបាទ He said he's waiting for a long time for fight and he's prepared for it. And how about you? How much you know Unzu? Okay, Okay, thank you. Và trong tay quay bán này rồi như ngày say bản này của quận Hà Tiên và trong quận ban gì là ở vùng Sĩ và cương chia nhẹ là cương mai và lúc bọc lắng បាទ ហើយគាត់ក៏ហូបសធាដែរ បាទ គឺគាត់បានគាត់ពីគ្រូគាត់ហើយធ្វើការប្រកួតបានដើរខ្សែក្រវ៉ាត់អមវិញប្រាក់ទៅថ្ងៃស្អែក បាទអញ្ចឹងបងប្អូនបាទនេះគឺជាការលើកឡើងខ្លះៗសម្រាប់គូឯករបស់យើងហើយនឹងវត្តមានកីឡាករផ្សេងៗទៀតដែលនឹងត្រៀមធ្វើការប្រកួតគូលក្ខណៈអន្តរជាតិចាប់តាំងពីគូទី1មករហូតដល់គូឯកដែលជាការប្រកួតគូខ្សែក្រវ៉ាត់ផងដែរសូមបញ្ជាក់បងប្អូនសារជាថ្មីកុំភ្លេចនៅថ្ងៃស្អែកបាទនឹងចូលមកដល់បាទនៅវេលាម៉ោង 12:45 នាទីបាទការប្រកួតនឹងចាប់ផ្ដើមដូច្នេះបងប្អូនសូមចូលរួមឲ្យបានច្រើនកកបាទនៅក្នុងការធ្វើជាសកម្មភាពក៏ដូចជាការលើកទឹកចិត្តដល់កីឡាករគុនខ្មែររបស់យើងហើយនិងកីឡាករបរទេសដែលនឹងធ្វើការប្រកួតប្រជែងគ្នានៅថ្ងៃស្អែកនៅលើសង្វៀន Gainsbourg គុនខ្មែរ Super Strike របស់យើងផងដែរអញ្ចឹងយ៉ាងណាមិញបាទគឺមុននឹងជម្រាបលាបាទពីពុកម៉ែបងប្អូនទៅ